គណៈដោយសម្ដេចព្រះសង្ឃរាជព្រមទាំងព្រះថេរានុថេរៈគ្រប់ព្រះអង្គបានស្ដាប់នៅកិច្ចសម្ភាសន៍រវាងព្រះអង្គម្ចាស់ច័ន្ទចំណាននិងព្រះអង្គគ្រូសិលសង្វរថេរៈថេរោដែលរួចរាល់អស់ហើយនៅរាល់កិច្ចសម្ភាសន៍ដែលមាននៃសេចក្តីដូចបានស្ដាប់ហើយនោះដែលជាបន្តបន្តទៅនេះខ្ញុំកណាក៏សូមរតនាសម្ដេចព្រះសង្ឃរាជព្រមទាំងព្រះថេរានុថេរៈគ្រប់ព្រះអង្គញាតិញោមជាពុទ្ធបរិស័ទគ្រប់រូបបានទស្សនានៅសកម្មភាពទាំងស្រុងណាព្រះភិក្ខុសាមណេរដែលគង់នៅក្នុងវត្តកច្ចបៈបរិវត្តនំដាកនេះដោយតទៅសូមរតនានិញ្ញោមចា10អំពីការវេយរគៀងនៅវេលារាត្រីម៉ោង 7:4 ទៀបភ្លឺដែលជាការដាស់ឡើងដល់ព្រះភិក្ខុសង្ឃសាមណេរដើម្បីធ្វើកិច្ចវត្តក្រថ្វាយបង្គំចំពោះគុណនៃព្រះត្រៃរតន៍នេះគឺជាទិដ្ឋភាពរបស់ព្រះសង្ឃដែលនិមន្តចូលកាន់ព្រះវិហារសុបពុទ្ធំបពុច្ឆន្តិសតិកោតមសាវកាយេសាងតិវាចរតោចៈនិច្ចាំងពុទ្ធកតាសតិសតិរបស់ជនពួកណាដែលថិតនៅក្នុងព្រះពុទ្ធគុណអស់កាលជានិច្ចទាំងថ្ងៃទាំងយប់ជនពួកនោះឈ្មោះថាសាវករបស់ព្រះគោដំរមែងភ្ញាក់រលឹកដោយប្របីសកាលសុបពុទ្ធំបពុច្ចហន្តិសតិកោតមសាវកាយេសាងតិវាចរតោចៈនិច្ចាំងធម្មកតាសតិសតិរបស់ជួនពួកណាដែលថិតនៅក្នុងព្រះធម្មគុណអស់កាលជានិច្ចទាំងថ្ងៃទាំងយប់
ជួនពួកនោះឈ្មោះថាសាវករបស់ព្រះគោដំរមែងភ្ញាក់រលឹកដោយប្របីសពការសពពុទ្ធាងពពុជ្ជហន្តិសទាគោតមសាវកាយេសង្ឃតិវាចរិតតោចៈនិច្ចំសង្ឃៈកតាសតិសតិរបស់ជួនពួកណាដែលថិតនៅក្នុងព្រះសង្ឃគុណអកាលជានិច្ចទាំងយប់ទាំងថ្ងៃជួនពួកនោះឈ្មោះថាសាវករបស់ព្រះគោដំរមែងភ្ញាក់រលឹកដោយប្របីសពការកាយវាចនិកាយវាចនិសុមអនុមោទនិមោទស្សៈភេតអង្វាយទេសាទេរិយាធម្មសកាវាយតន្តំនៃញំព្រះករុណាចោមមានតោព្រះធម្មមានព្រះពៀអង្គមានគ្រូSomebody, I'm not going to be able to do it.
តើជាផលសម្រាប់មនុស្សក៏ទាំងទេវបានមួយទេឬនឹងថាជាផលសម្រាប់ទៅផលទាំងមួយមួយក៏មិនមែនទេក៏កថាផលទៅជាផលសម្រាប់មនុស្សទាំងជាវេទសង្ខារាឧបាទវិជ្ជាធម្មិណោបញ្ញាខាណិរាចន្តទេសង្ឃោបសម្មាសង្ឃាយោតាមានសិទ្ធិសាសនៅខាងចំពោះជោគជោគតាមយ៉ាងទៀតតាមចម្រើនផងតាមយ៉ាងទៅខាងចប់ប្រកែផងតាមណាកាយៈបរិយាណាន័យជាដោយសញ្ញាមានសិទ្ធិព្រះព្រះនាងខៃបណ្ដាផងសង្ឃាទាំងឡាយមានសិទ្ធិព្រះព្រះនាងតាមតែពេញញាណមានសិទ្ធិព្រះព្រះនាងកោរមេយាសិទ្ធិព្រះព្រះនៃខាងទាំង5នៃគឺប្រសាមកូនមានថាគង់នៅគង់គាត់ដោយជាព្រះអតីតអង្គសម្ដែងកាយវន្តតិ
ពុំអា